រឿងកុមារដែលមានចិត្តសប្បុរសថ្ងៃមួយព្រះឥន្ទទ្រង់ចង់សាកល្បងចិត្តសប្បុរសរបស់មនុស្សលោកទ្រង់បានប្រើវេទមន្តប្រែក្លាយខ្លួនទៅជាបុរសចំណាស់ម្នាក់ដោយដៃម្ខាងកាន់ឈើជ្រុតដៃម្ខាងទៀតកាន់ដំបងធ្វើដំណើរឆ្លងកាត់ពីភូមិមួយទៅភូមិមួយដែលមានស្រទាប់សង្គមគ្រប់ស្រទាប់ពេលមកដល់ច្រកទ្វារផ្ទះមួយដែលមានបុរសម្នាក់ឈរយាមគាត់បានអង្វរអ្នកយាមនោះថាលោកម្ចាស់សូមប្រទានអំណោយខ្លះដល់ខ្ញុំផងបុរសនោះឆ្លើយថាលោកម្ចាស់ខ្ញុំជាអ្នកថែរក្សាអ្នកគួរតែទៅសុំទានអ្នកដទៃទៅលោកម្ចាស់ខ្ញុំមិនធ្លាប់បរិច្ចាគពីមុនមកនោះទេពេលបុរសចំណាអង្វរម្ដងហើយម្ដងទៀតអ្នកថែរក្សាបានទៅប្រាប់លោកម្ចាស់ថាលោកម្ចាស់មានបុរសចំណាស់ម្នាក់កំពុងសុំទាននៅខាងក្រៅលោកម្ចាស់បានឆ្លើយតបដោយគំហឹងថាកុំរំខានយើងទេយើងរវល់ណាស់ហើយក៏បានរុនគាត់ចេញទៅបុរសចំណាស់បានចាក់ចេញពីផ្ទះនោះដោយគិតក្នុងចិត្តថាហេតុអ្វីបានជាគាត់កំណាញ់ខ្លាំងម្ល៉េះបុរសចំណាស់បានបន្តដំណើររបស់គាត់ហើយបានមកដល់ផ្ទះធំមួយដោយគ្មានអ្នកយាមនោះទេគាត់គូសទ្វារហើយនិយាយថាលោកម្ចាស់អើយសូមប្រទានទានខ្លះដល់ខ្ញុំផងដើម្បីឲ្យខ្ញុំបានរស់រានមានជីវិតគូស្វាមីភរិយាមួយគូបានឆ្លើយថាយើងទាំងពីរមានលុយល្មមគ្រប់គ្រាន់សម្រាប់តែគ្រួសារយើងប៉ុណ្ណោះបើយើងឲ្យអ្នកតើយើងអាចសុំទានពីអ្នកណានៅពេលក្រោយបុរសចំណាស់បានដើរចេញពីផ្ទះដោយគិតក្នុងចិត្តថាអ្នកទាំងពីរបាននិយាយល្អប៉ុន្តែពួកគេនៅតែក្រអឺតក្រដុំហើយកំណេញដែរបុរសចំណាស់បានបន្តដំណើររបស់គាត់ហើយបានមកដល់ផ្ទះមួយដែលកំពុងតែងតែធ្វើពិធីជប់លៀងគាត់បានដើរតម្រង់ទៅផ្ទះនោះហើយនិយាយថាលោកម្ចាស់អើយសូមឲ្យទានដល់ខ្ញុំផងដើម្បីរស់រានមានជីវិតអ្នកខ្លះកំពុងតែសប្បាយមិនអើពើនឹងគាត់ឡើយខណៈពេលដែលអ្នកផ្សេងទៀតបានគិតវេះព្រោះពួកគេពោពេញដោយសុភមង្គលបុរសបានស្រែកយ៉ាងខ្លាំងថាយកគាត់ទៅឲ្យឆ្ងាយទៅកុំឲ្យគាត់បំផ្លាញការសប្បាយរបស់ពួកយើងនេះបុរសចំណាស់ត្រូវបានគេរុញច្រានហើយគាត់បានដួលទៅលើដីប្រឡាក់ដីពេញខ្លួនខណៈពេលនោះជាពេលរសៀលទៅហើយបុរសចំណាស់បានបន្តដំណើររបស់គាត់មកដល់ដើមពោធិ៍មួយដែលមានម្លប់ធំត្រឈើងត្រឆៃនិងត្រចៀកដោយក្តីអស់កម្លាំងគាត់បានដេកសម្រាកក្រោមដើមនោះមួយសន្ទុះទៅមួយសន្ទុះក្រោយមកក្មេងប្រុសខ្វល់គោមួយបានដើរកាត់ដើមឈើនោះដោយដៃម្ខាងកាន់ខ្សែត្រីពេញនិងដៃម្ខាងទៀតកាន់កន្ត្រាបក្តាមឃើញបុរសចំណាស់កំពុងដេកលក់ក្មេងប្រុសនោះបានដាស់គាត់ឲ្យភ្ញាក់ឡើងហើយសួរថាលោកតាហេតុអ្វីបានជាលោកតានៅទីនេះហើយផ្ទះរបស់លោកតានៅឯណាបុរសចំណាស់ក៏ក្រោកឡើងហើយឆ្លើយយ៉ាងរហ័សថាខ្ញុំគ្មានផ្ទះទេសូមមេត្តាជួយឲ្យទានខ្លះផងដើម្បីរស់រានបន្តបុរសប្រុសនោះឆ្លើយថាបើអញ្ចឹងកុំនិយាយអីអញ្ជើញលោកតាទៅសម្រាកនៅផ្ទះខ្ញុំសិនទៅបុរសចំណាស់មានអារម្មណ៍សប្បាយយ៉ាងខ្លាំងក៏ក្រោកឈរឡើងហើយនិយាយថាតោះអញ្ចឹងយើងទៅឥឡូវនេះតែម្ដងទៅហើយតើអ្នកឈ្មោះអីក្មេងប្រុសនោះឆ្លើយថាខ្ញុំឈ្មោះរិទ្ធីហើយខ្ញុំរស់នៅជាមួយម្ដាយរបស់ខ្ញុំនៅក្នុងខ្ទាបតូចមួយនៅទីនោះរិទ្ធីដើរលេងជាមួយគោរបស់គាត់ហើយនាំបុរសចំណាស់ទៅផ្ទះរបស់គាត់រិទ្ធីបានដងទឹកផឹកពីឆ្នាំងដីមួយសម្រាប់បុរសនោះបានផឹកទឹកនោះហើយនិយាយថាទឹកនេះត្រជាក់ណាស់ហើយតើអ្នកអាចធ្វើវាឲ្យត្រជាក់ដោយរបៀបណារិទ្ធីប្រាប់ថាខ្ញុំយកវាពីស្រះហើយទុកវាក្នុងឆ្នាំងដីជារៀងរាល់ព្រឹកដើម្បីឲ្យវាត្រជាក់សម្រាប់អ្នកដំណើរដែលស្រេកទឹកដែលដើរកាត់ទីនេះរិទ្ធីបាននាំបុរសនោះទៅជួបម្ដាយរបស់គាត់ពួកគេទាំងពីរបានញ៉ាំអាហារជាមួយគ្នាមានត្រីអាំងនិងក្តាមដែលរិទ្ធីបានស្វែងរកមកបន្ទាប់ពីអាហារពេលល្ងាចរួចបុរសចំណាស់បានសុំឲ្យរិទ្ធីដើម្បីស្នាក់នៅផ្ទះរបស់គាត់មួយរយៈព្រោះថាគាត់មិនមានទីស្នាក់អាស្រ័យឡើយរិទ្ធីបានសុំម្ដាយរបស់គាត់ដើម្បីអនុញ្ញាតឲ្យបុរសនោះស្នាក់នៅជាមួយពួកគេរិទ្ធីយកភួយកប្តាតែមួយគត់របស់គាត់និងដាក់សម្លៀកបំពាក់មួយឈុតដែលគាត់បានខ្ចីពីម្ដាយរបស់គាត់សម្រាប់បុរសនោះទៅបុរសចំណាស់បានសាកល្បងចិត្តសប្បុរសរបស់រិទ្ធីម្ដងហើយម្ដងទៀតធ្វើឲ្យបុរសចំណាស់មានអារម្មណ៍រំភើបយ៉ាងខ្លាំងជាមួយចិត្តសប្បុរសដ៏បរិសុទ្ធរបស់គាត់
គាត់បាននិយាយទៅកាន់រិទ្ធីថាចៃសម្លាញ់អ្នកពិតជាមានចិត្តល្អចំពោះខ្ញុំណាស់អ្នកជាមនុស្សល្អបំផុតដែលខ្ញុំធ្លាប់ជួបខ្ញុំចង់ហៅអ្នកថាកូនសបុរសចាប់ពីពេលនេះទៅទទួលយកដោងទុំនេះទៅវាអាចជួយអ្នកឲ្យសម្រេចរាល់បំណងប្រាថ្នាបន្ទាប់ពីនិយាយហើយបុរសចំណាស់ក៏បាត់ខ្លួនភ្លាមបាត់ទៅរិទ្ធីបានសម្រេចបំណងប្រាថ្នារបស់ពួកគេតាំងពីពេលនោះមកហើយគាត់បានផ្ដល់ជំនួយជួយដល់មនុស្សជាច្រើនមិនថាការងារឬឋានៈនោះទេរិទ្ធីត្រូវបានគេស្រឡាញ់រាប់អានគោរពនិងឲ្យតម្លៃយ៉ាងខ្លាំងហើយគាត់ត្រូវបានដាក់ឈ្មោះថាកូនសបុរសរហូតមកទល់ពេលនេះចិត្តសបុរសចាប់ផ្ដើមពីខ្លួនអ្នកផ្ទាល់សេលធម៌របស់រឿងកុមារដែលមានចិត្តល្អមានគោលបំណងអប់រំអ្នកអានទាំងអស់ពិសេសកុមារទាំងអស់ឲ្យមានអាកប្បកិរិយាល្អគោរពអ្នកដទៃនិងមិនមើលងាយដល់មនុស្សទន់ខ្សោយជាងខ្លួនឯងលើសពីនេះវាមានគោលបំណងណែនាំកុមារឲ្យចែកចាយរំលែកទ្រព្យសម្បត្តិរបស់ពួកគេដោយសប្បុរសជាមួយជនក្រីក្រនិងគ្មានទីពឹងដោយរបៀបសប្បុរសសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់សូមជាវចូលចិត្តនិងចុចកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀត